ចេះក្រេអីមានអីយកដាក់តាមផ្លូវពីធំអត់អត់វិញ តាមរៃនឹងរត់ដល់ ទៅទៅអាបានអត់ទៅណោះទៅមួយគាត់មួយគាត់ណោះមក បានរៀបឡៃក៏ ដល់ទៅដល់ទៅមកទៅមកទៅមកមើលកងថធំអីមើលកងថទេសនាអីយកលុយចាយទៅវិញដដែល កងក្រវិញ ណាហើយមានអីយើងថ្ងៃយើងសោយចឹងចាំមកកណានៅសាលា ហ្នឹងហើយ សាលាកណាគេដល់ប្រាប់ថាកងថវិញហើយមុនចេញក្រៅមក អារម្មណ៍ នៅចាំហើយ បាទអើ ចេញទៅប្រហែលឆ្នាំហើយទៅខាងនេះដល់មានជ័យ ដល់ជ័យឥឡូវមិនដឹងពេញវិញអីខាង ហើយទៅ ចៅណាដែរនេះអូចៅរយឆ្នាំបាត់ប្រមាណដល់ នៅវត្តធម្មជាតិ នៅវត្តធម្មជាតិ ណាអត់អីទេអញ្ចឹង ស្គាល់ព្រះអង្គយីមរដ្ឋាស្គាល់ណាបងចៅឥឡូវមកនៅជាមួយកណាដែរហើយ ឡើងពណ៌ក្រហមវិញហ៎ ពណ៌ក្រហម ហើយអង្គនោះនៅនៅប្រាវត្តទៅរៀននៅរៀនណាណាបើចប់ហើយបាន កូនច្រើនច្រើនទៅចាក់ទៅអ បា ស់ នបានទឹកនៅបានរៀនអីទេ ឆ្នាំបញ្ញបត្តិឆ្នាំទៅក្រោយ អត់មានរៀនខាងសាសនាខ្លះលេងទៅផ្លូវលោកមករត់តែកូនចៅក្រៅអត់បានទេម្នាក់ម្នាក់សុទ្ធតែនោះទឹកទឹកសុទ្ធតែបញ្ញាទាំងអស់ដល់ពេលចុងក្រោយរនឹងព្រះអង្គមកមួយជំនាញភាសាបាលីមកជួយស្រុកអត់មានហ្មង ចំក្រោយខនទេវិសោឃើញអត់ ណែទៅដល់ពេលគេសម័យឡូវសុទ្ធតែមិនដឹកទៅ ទៅតាមវាជាអត់ ណាហើយលោកអូនទៅនៅថៃប្រហែលនៅថៃប្រហែលឆ្នាំ 3 10 3 10ភាសា ហើយដល់ភាសាតាម ឡើងប្រគ្រូឡើងប្រគ្រូហើយ អឺគ្រូអស់ហើយហើយថ្ងៃមុនមកពេញវិញនៅគង់នៅវត្តណា ស្ទឹងមានជ័យ ស្ទឹងមានជ័យអូហ្នឹងហើយ តាំងពី2000 អត់ហ្នឹងហើយវាបល័យវាភាសាបល័យបានវាបានច្រើន បាននេះបានរោង ទៅប្រែកពីចប់ អត់ នៅឯថៃនោះ ហ្នឹងហើយ តែថៃគេហៅប្រមាណប្រយោគប្រមាណប្រយោគនោះ ពីរប្រយោគ ឲ្យនៅច្បាស់យើងវិញយើងវេយកហើយប្រែធម្មបទអីបើអាចមានថ្ងៃក្រោយមកជួយក ណាបកមកប្រហាត់គាត់កណាមួយវិញថ្ងៃគេចាប់ យ៉ាប់ដល់អង្គថ្ងៃយើង កណាកណាកូនលោកគ្រូមានមួយដែរតែគាត់ឥឡូវហ្នឹងគេទៅខាងអដែងស្ថាបត្យកម្មបាត់ទៅ ណា អត់ទេមុខមុខជំនាញគេច្រើនគេចាប់អីអាហ្នឹងជា អត់ទេខាងរកបច្ច័យបានច្រើន អត់ទេកូនចៅយើងប្រសងថាវាទាំងឲ្យផ្លូវលោកផ្លូវធម៌ព្រះអង្គយើងសម័យព្រះយើងគឺគេឃើញភ័យពិតកតណាដល់យើងសពថ្ងៃនេះរង្វេងសាសនាយើង2568ហ៎ ណា អញ្ចឹងអ្នកពុះឥឡូវនេះឃើញភ័យមកសតុះមកសតុះទេហើយបើអញ្ចឹងបើឲ្យគិតតែខាងនៅភ័យវធគិតតែខាងបីដកបីតែគ្នាសัตว์ទៅវាមិនដឹងរកអីចឹងវាកជើងធ្វើអាចារ្យទាំងអស់ទាំងគ្នាទៅដែរមកអញ្ចឹងវាអត់មានអីប្រកួតប្រជែងទេបងដល់អញ្ចឹងយើងបើកទលាយទៅខាងហ្នឹងដល់ពេលអញ្ចឹងថ្ងៃនេះវាខ្សោយខាងផ្លូវពុទ្ធសាសនាណាភាសាបាលីព្រះអង្គបានក្នុងពីនេះពីថ្នាក់មូលដ្ឋានទៅរាប់រយអង្គទៅដល់លើនៅចង្កាលសកលវិទ្យាល័យភាសាបាលីមួយមាន8អង្គ10អង្គវាបុកចូលផ្លូវលោកអស់ហើយបងទៅដល់នោះគេយកអូជំនាញបញ្ញាបត្រខាងគ្រប់គ្រងខាងច្បាប់ខាងអីទីផ្សារខាងអីចឹងទៅវិជាសាស្ត្រនយោបាយអីទៅភូមិន្ទរដ្ឋបាលអីរបស់គេគេយកជំនាញរបស់ព្រះអង្គណាគួរតែយើងទៅទប់កាត់មិនបានអត់បានអីបងអញ្ចឹង ទោះបីរៀនតាមរយៈវិសាបាលីរបស់យើងមិនណេះទៅលបោតែតែបានតែជាប់បាក់ដប់ឲ្យទៅប្រូចឲ្យឆៃបីដាលេប៉ុនក៏ដោយហើយយើងជាប់ទៅ រត់ទៅមកអីកម្ពុជាឯងឯង បាសច្រើនដែរ តាំងវិជា បាទអត់ បាត់ទៅឆ្ងាយ ថតឲ្យឆ្ងាយហ៎ថតហើយថតកាមេរ៉ាទាំងអស់ បងលោកសងកូនចៅ